សួស្តីពុកម៉ែបងប្អូនថ្ងៃនេះក្រុមហ៊ុនសិប្បកម្មបោកគក់យើងខ្ញុំត្រូវការជ្រើសរើសបុគ្គលិកផ្នែកអ្នកបើកបរតកងឡានចំនួន3នាក់ដែលក្នុងនោះយើងបម្រើការងារសម្រាប់តែនៅក្នុងទីក្រុងភ្នំពេញតែប៉ុណ្ណោះមិនមានការងារត្រូវចុះខេត្តនោះទេលក្ខខណ្ឌនៃការជ្រើសរើសបេក្ខជនត្រូវមានប័ណ្ណបើកបរត្រឹមត្រូវក្បាល2ដែលយើងសម្រាប់បើកបរទៅលើរថយន្តកូរ៉េធុនតូច1តោនកន្លះបន្ទាប់មកបងប្អូនត្រូវតែមានបទពិសោធន៍ទៅលើការងារយ៉ាងតិច1ឆ្នាំហើយទីតាំងភូមិសាស្ត្រភ្នំពេញបងប្អូនអាចយល់ដឹងខ្លះៗហើយចំណុចសំខាន់នោះគឺបងប្អូនត្រូវតែមានភាពស្មោះត្រង់ទទួលខុសត្រូវលើការងារនិងគោរពពេលវេលាឲ្យបានត្រឹមត្រូវអត្ថប្រយោជន៍ដែលទទួលបានបងប្អូនទទួលបានប្រាក់បៀវត្សសមរម្យសម្រាប់ព័ត៌មានលម្អិតបងប្អូនអាចទាក់ទងតាមលេខទូរស័ព្ទដែលខាងខ្ញុំដាក់នៅលើអេក្រង់ហ្នឹងទៅដើម្បីលម្អិតចរចាគ្នាបងប្អូនទាក់ទងប្រាក់ខែហើយនឹងយើងមានប្រាក់ថែមម៉ោងប្រចាំថ្ងៃ1ម៉ោង1ដុល្លារហើយសម្រាប់ទីតាំងធ្វើការបងប្អូនយើងនៅជិតផ្សារម៉ាក្រូសែនសុខភ្នំពេញណាហើយសម្រាប់ការឈប់សម្រាកបងប្អូនឈប់បានមួយខែ2ថ្ងៃហើយបើសិនជាបងប្អូនមិនឈប់ទេហ្នឹងបងប្អូនទទួលបានប្រាក់ទៅលើថ្លៃដែលអូស2ថ្ងៃហ្នឹងគិតទៅតាមប្រាក់បៀវត្សរបស់បងប្អូនអញ្ចឹងរាល់ព័ត៌មានលម្អិតបងប្អូនអាចទាក់ទងមកតាមលេខទូរស័ព្ទនៅលើវីដេអូនោះបានតែលេខទូរស័ព្ទនោះមាន Telegram អាចទាក់ទងមកបានសួរនាំព័ត៌មានខាងក្រុមការងារនឹងផ្ដល់ព័ត៌មានលម្អិតជូនអញ្ចឹងរាល់បងប្អូនមានចម្ងល់អ្វីបងប្អូនអាច comment ឆាតសួរបានអញ្ចឹងសម្រាប់យើងខ្ញុំមានតែប៉ុណ្ណឹងដើម្បីជម្រាបជូនពុកម៉ែបងប្អូនឲ្យបានជឿសូមអរគុណសូមជម្រាបលា។